ស្វាគមន៍សាជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទឃើញថាកាលវគ្គទី1អំបញ្ញមិញអ្នកគ្រូបានជម្រាបពាក់ព័ន្ធទៅនឹងទិសឆុងសម្រាប់ខែ5ចា៎បាទខែឧសភានិយាយទៅយើងនិយាយភាសាខែ5ទៅស្រួលស្រាប់ណាចា៎បាទហើយមុននឹងចូលដល់រឿងហេងហ្នឹងឥឡូវមិញបន្តធានបត់យើងតិចគឺថ្ងៃដែលល្អសម្រាប់អ្នកអត់មានគូហើយដែលអត់មានគូហើយហ្នឹងក៏មិនសូវខ្វាយខ្វល់ទេតែដែលអត់មានគូដូចខ្ញុំអីហ្នឹងក៏និយាយរឿងហ្នឹងខ្វាយខ្វល់ហើយឲ្យគិតមិញចាំឲ្យច្បាស់និយាយជុំដល់ប្រាននេះនិយាយទៅពិធីករគឺតាក់ទងរឿងលុយរឿងគេឈ្មោះអីសិនអូដៃអូជើងហ្នឹងដល់រឿងញៀមគូខ្វាច់អ្នកគ្រូអញ្ចឹងមិនថាបែរខ្លះគូមកល្អគូបែរខ្លះគូមកអត់ល្អបាទចាអញ្ចឹងបើសិនជាគូមកល្អអ្នកណែនាំឲ្យគេឆាប់រកគូចាពេលមានគូទៅមានបាទតែពេលខ្លះទៅទទួលបានឬទទួលមិនបានដូចពេលខ្លះខ្ញុំណែនាំកូនសាស្ត្រអញ្ចឹងថាជីវិតគាត់ឧទាហរណ៍ថាគាត់ចង់បានគូចាខ្ញុំថាអូខេខ្ញុំវិញញែកឲ្យចេះមួយតែគាត់ទទួលបានអត់តែខ្ញុំគាន់តែប្រាប់ទេតែបើសិនជាគាត់មិនធ្វើតាមក៏ជារឿងរបស់គាត់ឧទាហរណ៍ថាគាត់ត្រូវបាក់ទៅចង់បានគូអ่ะសម្រាប់អ្នកដែលមើលរសៃពេលនេះខ្ញុំអាចនឹងចែកថាតើធ្វើម៉េចដើម្បីឲ្យយើងជួបមនុស្សដែលយើងស្រឡាញ់អញ្ចឹងណាយើងអាចទៅធ្វើម៉េចតែនឹងបន្ទប់យើងឲ្យបានយើងជួបគូប៉ុន្តែយើងត្រូវគិតមួយទៀតបើសិនជាយើងដឹងថារសៃរបស់យើងមានគូហើយមិនល្អដល់ពេលដែលមកគឺមកនាំតោកឲ្យយើងនឹងអត់ការទេបាទអានេះខ្ញុំចែកទូទៅតែសម្រាប់ដែលសិស្សរបស់ខ្ញុំហ្មងគឺមុននឹងធ្វើយើងត្រូវមើលសិនតែរសៃរបស់គាត់មានគូហើយល្អអត់ចាអរគុណអ្នកគ្រូតោះចា៎ហើយអញ្ជើញដល់វគ្គចែកបើទៅតទៀតចេញលឿនបើសិនជាយើងចង់ហេងចង់បានគូលឿនយកផ្កា4តោងមកដាក់នៅក្នុងថូផ្កាពណ៌អីគេអ្នកគ្រូផ្កាផ្កាពណ៌លឿងបាទពណ៌លឿងចេះណាគ្រូជួឬក៏ផ្កាស្រស់ផ្កាស្រស់ចា៎អញ្ចឹងការហ្នឹងនៅពេលដែលផ្កាហ្នឹងសម្បូរតដោផ្កាចេញបាទយើងមិនបាច់មើលថ្ងៃផ្សេងទៀតទេអត់បាច់ទេបាទត្រូវទិញមកសាគូហើយដកចេញហើយលាងមាសស្អាតយកមកដាក់វិញចាតែអ្វីដែលខែដំបូងគេបងអស់ថ្ងៃដែលយើងទៅដាក់ចាអញ្ចឹងថ្ងៃដែលយើងទៅដាក់ដំបូងគេបងអស់ថ្ងៃទី7ខែ5បាទខែ5នេះណាខែ5នេះបាទចាថ្ងៃទី7ខែ5ម៉ោង 7:30 នាទីព្រឹករហូតដល់ម៉ោង9ព្រឹកអញ្ចឹងចន្លោះហ្នឹងបានន័យថាម៉ោង8ឬ8កន្លះអីយើងអាចដាក់បានបាទអញ្ចឹងដាក់នៅក្នុងទិស0អង្សាបាទទិស0អង្សានេះគឺទិសខាងជើងនៃបន្ទប់យើងបាទបើន័យថាក្នុងបន្ទប់យើង4ជ្រុងអញ្ចឹងយើងវាស់ពីចំណុចកណ្ដាលនៃបន្ទប់យើងទិសណាដែលចោលទិសអក្សរ N បាទអក្សរ N គឺ0អង្សាគឺយើងយកភពកាលទៅដាក់នឹងជញ្ជាំងជាប់ជញ្ជាំងហ្មងអញ្ចឹងឧទាហរណ៍ថានេះតែកន្លែងនេះជាទិស0អង្សាអញ្ចឹងចា៎ដល់ហ្នឹងមិនយើងទៅដាក់នឹងកណ្ដាលទេហើយណាគឺយើងដាក់នៅនឹងជាប់នឹងជញ្ជាំងហ្នឹងហ្មងគឺថូផ្កាមួយយើងយកលើកបដាក់ជាប់ជញ្ជាំងហ្នឹងបានន័យថាយើងវាស់ពីចំណុចកណ្ដាលនៃបន្ទប់យើងមិនមែនវាស់ពីចំណុចកណ្ដាលនៃផ្ទះហើយណាបន្ទប់ដែលយើងនៅបុគ្គលមួយមួយពោះខ្ញុំអត់ឲ្យដាក់ចំណុចកណ្ដាលនៃផ្ទះវាស់ចំណុចកណ្ដាលនៃផ្ទះដាក់លើសូនខាងជើងឯងពោះជើងកាលផ្ទះយើងមួយមានសមាជិកគ្រួសារដែលមានគ្រួសារហើយបាទអញ្ចឹងសម្រាប់អ្នកដែលមានគ្រួសារហើយយកផ្កា4តោងហ្នឹងផ្កាលើក4តោងទៅដាក់ទិសខាងជើងបានន័យថាគឺឲ្យប្តីឬមួយក៏ប្រពន្ធហ្នឹងមានអ្នកក្រៅមកញ៉ែយ៉ាងណាបានតែស្នាយលើសបាទទោះបីជាយើងខនត្រូលយ៉ាងម៉េចក៏ដោយអ្នកហ្នឹងមករបៀបណាមកផ្អែមហ្នឹងលងទៅបន្តិចហ្នឹងគឺធ្វើឲ្យបាក់គ្រួសារហើយអញ្ចឹងទិសខាងជើងនៅក្នុងឆ្នាំនេះអត់ឲ្យមានផ្កាឯងបើមានផ្កាដឹងឲ្យមានអ្នកទី3មកចូលញ៉ៃញ៉ៃបានតែស្នាយលើសស្នាយលើសពេកណាបាទដល់ពេលដែលយកទៅដាក់ហ្នឹងមានអធិដ្ឋានអីទេយើងគិតថាយើងសម័យឃើញតែមនុស្សដែលយើងចង់បានហ្នឹងរូបរាងបែបណាចាយើងគិតមកតែកុំភ្លេចណាមិនមែនសម័យឃើញសលេងធោពណ៌ខ្មៅហ្នឹងណាតែបើដាក់ធោពណ៌ខ្មៅអ្នកហ្នឹងមកខ្មៅណាសម្បល់ខ្មៅចាចាបើសិនជាធោសគឺសម្បល់សបាទបើធោនឹងរៀងប៉ោងអ្នកហ្នឹងក្បាលពោះក្បាលពោះធំចាធោនឹងរៀងតែធោនឹងទឿមកទឿណាបើធោនឹងវែងមកអត់នឹងសង2.50ទៅចុះអីទិញធោមួយដល់ល្មមមិនស្លីមពេកមិននេះពេកណាដល់នេះតាមនឹងខ្ញុំដាក់ពោះចង់បានលៀនបាទឥឡូវធម្មតាតាមមើលភ្នែកមិញចង់បានខ្លាំងគេគ្រូដឹងប៉ុណ្្នឹងឯងចង់បានទៀតតិចទឹកភ្នែកអញ្ចឹងដល់ពេលដែលយើងដឹងមុនសំខាន់គឺអញ្ចឹងចា៎ដូចជើងលេខមិត្តភ័ក្ដិខ្ញុំដូចគ្នាចា៎អញ្ចឹងលេខខ្លះគាត់មានគូល្អអញ្ចឹងលេខខ្លះគាត់មានគូល្អអញ្ចឹងគាត់រៀនហើយគាត់ដឹងអូមានគូល្អគាត់ដឹងម្នាក់ឯងដឹងម្នាក់ឯងទៅជីវិតគាត់អាចប្រសើរឡើងអញ្ចឹងគាត់សុខចិត្តជ្រើសនៅម្នាក់ឯងអញ្ចឹងវិញ
អញ្ចឹងបានថាជីវិតយើងរសៃរបស់យើងម្នាក់ម្នាក់គឺខុសគ្នាមានគូជីវិតនឹងទៅបែបណាស្អីខ្លះគឺត្រូវចេញមកគឺមេម៉ាយហ្មងការឲ្យលេងការឲ្យលេងហ្នឹងមកអញ្ចឹងតែទៅពេលដែលយើងរៀនណាបានយើងដឹងច្បាស់អូជីវិតយើងអញ្ចឹងការពិតអាចកំបាំងរបស់បុគ្គលម្នាក់ម្នាក់គឺនៅក្នុងវិជាបាជឺហ្នឹងតាពេលយើងរៀនឲ្យដល់ណាបាទហើយអត់ឲ្យខុសទេឲ្យតែមានថ្ងៃខែឲ្យចំឲ្យត្រូវមកទាំងអស់ដឹងហ្មងអ្នកនឹងកាត់ទៅអីគេមហារាជត្រូវថ្លើមខ្សែកលៀនយើងដឹងទៀតដឹងទាំងពីជំនឿទៀតចាអញ្ចឹងមិនថាស្អីក៏ដោយឲ្យតែយើងដឹងឲ្យច្បាស់ចេះឲ្យច្បាស់យើងអាចកែប្រែបានទាំងអស់ឧទាហរណ៍ថាយើងឆែកមើលដឹងថារិស័យរបស់គាត់ហ្នឹងឧទាហរណ៍រិស័យរបស់គាត់មានគូមិនល្អអញ្ចឹងអ្វីដែលយើងគួរណែនាំគឺថាបើមានគូមិនល្អយើងគួរធ្វើអីបាទចាយកមិត្តភ័ក្ររាប់អានមិត្តភ័ក្រធម្មតាមានមិត្តភ័ក្រមិត្តភ័ក្រដែលថាតែយល់ចិត្តគ្នាទៅប៉ុណ្្នឹងចប់សុបាយចិត្តជាចាសុបាយចិត្តជាងបាទចាដូចខ្លះជំនះសុខចិត្តថាយកហ្មិចក៏ហ្មិចហើយនៅតែយកប៉ុន្តែសួរថាក្នុង7ថ្ងៃ6ថ្ងៃឆ្លោះគ្នាតែសក់អត់ជីវិតគូយកមកដើម្បីសក់ដើម្បីជួយគ្នារស់ស៊ីមិនមែនដើម្បីមកផ្លាញណាទេទៅចឹងលេខគូខ្លះមកវាយមកដល់វាយហ្មងគូបដាល់គូបដាល់វាយព្រឹកនិយាយទៅគ្នាបើខ្លះវាយនិយាយឡើងទៅគ្នាខាងណាវាយខាងណាដែរគ្រូជួនកាលបើសិនបើរិស័យខាងស្រីខាងប្រុសនឹងប្តីមកជាគូពិឃាតណាចាហ្នឹងបានប្តីកាចប្តីវាយតបចាគេហៅបើថៃគេហៅតបជូបតបជូបអាហ្នឹងផ្ទះថើបផ្ទះថើបផ្ទះថើបហ្នឹងណាវាយហាញអែលវាយហាញអែលវិញហ្នឹងណាហើយលេងនេះមិនដាច់ទេហ្នឹងគឺវេទនាណាចឹងឲ្យវាយបែកមុខហើយពីថ្ងៃក្រោយមកបដាងនេះដាលេងចឹងទៅដល់ពេលសบายសบายសบายវាយពុកវាយទៀតទៅហ្នឹងចឹងគូវិញចឹងសួរថាលេងអត់លេងបើជីវិតរបស់គាត់ចឹងគឺលេងគ្នាមិនដាច់ទេលេងគ្នាមិនដាច់ទេគ្រូខ្ញុំធ្លាប់ឃើញតែខ្លះណាអញ្ចឹងអាចមានកូនដល់ទៅ5នាក់ចាអាហ្នឹងគឺមកជីវិតគាត់អញ្ចឹងកូនច្រើនណាស់ជីវិតមែនតើគាត់វាយនឹងកូនណាស់ហ្នឹងចឹងណាស់វាយអរគុណច្រើនមែនតើអ្នកគ្រូតោះយើងទៅវិទ្យាសាស្ត្រគ្នានៅវគ្គក្រោយវិញជាមួយនឹងកម្មវិធីសុខបែបវិទ្យាសាស្ត្រចាគណៈនេះពួកយើងទាំងគ្នាសូមឲ្យអ្នកសម្រាប់បន្តិចសិន